បានមកដល់ភ្នំរៀបហើយនៅជើងភ្នំបាសិទ្ធអញ្ចឹងយើងចូលមកនេះគេខ្លោងទ្វារវិញប៉ុណ្ណានៃវត្តភ្នំរៀបកពូល3ឃើញប្រាសាទទាំងពីរនៅក្នុងវត្តភ្នំរៀបនេះហើយនឹកឃើញដល់រឿងអីគេមុនគេព្រោះនៅនេះគេថតរឿងច្រើនណាស់រឿងខ្មែរបុរាណយើងជាប្រាសាទនៅនេះគេក្រងគេក្រងឈុតខ្មែរបងប្អូនគេក្រងឈុតខ្មែរថតនៅប្រាសាទហ្នឹងណាក៏ស្អាតស្អាតដែរផ្សែងគេលក់នៅលើនេះស្អាតស្អាតហ្នឹងមែនគេដាក់ត្រីហ៎អូក្អមហ៎ ចា ហាមិនកត្រកដាក់ត្រីហ៎ នេះក្អមក៏ប៉ុន្តែក៏វាហើពៅ ផ្សិតដោះតាំងជំនាន់ណាក៏ធំធំហ៎អានេះផ្សិតកញ្ចោហ៎ពូតែមើលរឿងបកោបកែវអត់ហ្នឹងបើកមើលនគរហ្នឹងតានេះបកោបកែវនេះបងប្អូនបកោបកែវម៉ាក់ដែរមើលរឿងបកោបកែវអត់ហ្នឹងឃើញអត់ឃើញអត់ចានោះអានោះនគរនោះកាលកាលថតរឿងនគរហ្នឹងរៀងពណ៌ខៀវចឹងហ្នឹងអូនេះគេថតតបងប្អូនគេណាគេថតតបងប្អូនគេនេះម៉ាក់ចូលហើយតាថតរូបជុំគ្នាមួយបងប្អូន1 2 3តាតាតាដើរលេងណាឥឡូវនេះពងដើរទៅរកអីញ៉ាំបន្តិចនេះមានលក់អីច្រើនណាស់បាទបងប្អូននៅភ្នំរៀបនេះគេមានទទួលថតឈុតបុរាណណាអញ្ចឹងនៅនេះបងប្អូនមកបងប្អូនចង់ថតឈុតបុរាណលេងនៅប្រាសាទអីបានណាគេមានតម្លៃ 20000 30000 ហើយលេខទូរស័ព្ទនេះខ្ញុំឃើញខ្ញុំថតជូនបងប្អូនមើលហើយនេះកន្លែងប្រាសាទកសាងយូរហើយបងប្អូននេះដឹងឆ្នាំណាកម្មវិធីគេគេមានក្បាច់មានអីទាំងអស់ណាបងប្អូននៅតាមប្រាសាទយើងឡើងមកអា បើឡើងចាប់ឡើងណាយាយ លេងចាប់ចៅសូមមកការជាចែកបុណ្យកុសលអូនចៅហើយនឹងទៅដល់តាសុខបាយសូមឲ្យរួចចាក់ទុកពួងទាំងឡាយទាំងអស់គ្នាទាំងតាចៅតែតែចៅសុខបាយ ហើអស់ហ្នឹងហើហ្នឹងឲ្យគេចាប់បានហើឲ្យផុតនេះប្រាសាទខាងនេះបាទបាទហងខាងនេះហងហងយើងពូមើលអាជីវគេអត់មានធ្វើលបងអីណានេះឃើញទេ អាជីអាជីពីឃ្លៀប តាឡើងមកលេងដែរហាចុះទៅវិញហ៎ តែវិញហើយ អេជីវនៅលេងមកបងសិនមកចាំចុះពីរនាក់ មើលបង នេះយើងដើរលេងពីរនាក់អាជីវសិនចូលទៅមើលក្បាច់មើលនេះអូនេះខាងក្នុងណាបងប្អូនខាងក្នុងប្រាសាទអូនយើងអត់ចូលទេយើងថតពីចម្ងាយនេះបងប្អូននេះអញ្ចឹងខាងនេះយើងដើរមកជុំហើយនេះក្បាច់បុរាណបើក្បាច់ទៅតែលាបថ្នាំបន្ថែមណាបងប្អូននេះដបូលប្រាសាទរបស់យើងគឺបែបហ្នឹងហើយនេះខ្ញុំដឹងថាគេចាប់ដើមកសាងឆ្នាំណាអឺគាត់ថារឿងបុរាណខ្មែរភាគច្រើនគឺថតនៅប្រាសាទហ្នឹងណានេះតសខាងអឡងអឡងដោយដើរអត់បានមកជុំទេបាទមើលបងប្អូនអូដើរបានតែវារៀងអញ្ចឹងណានេះអញ្ចឹងយើងអត់ដើរទៅខាងនោះទេមកអូនមកយើងដើរទៅវិញនេះ វាវខ្លាចធ្លាក់ តើបងប្អូនយើងទៅថតប្រាសាទមួយទៀតបាទនេះយើងថតពីលើប្រាសាទទៅក្រោមណាយើងថតពីលើប្រាសាទទៅក្រោមយើងឡើងមកខាងលើយើងខ្ពស់មកល្មមដែរបងប្អូនហើយយើងទៅថតប្រាសាទមួយទៀតប្រាសាទមាន2ហ៎ ចុះតាមកាន់ច្រើន នេះចាំយើងចុះទៅនោះហើយអូនោះគេថតហ៎បងប្អូននោះគេមកថតបែបស្លៀកឈុតបុរាណហ៎អានោះទៅខាងលិចទៅខាងកើតនោះប្រាសាទទាំងពីរហ្នឹងគឺបែរមកទៅខាងកើតពណ៌របៀបពណ៌លឿងមួយនឹងពណ៌ខៀវអញ្ចឹងណាបាទនេះបងប្អូនស្តៀងព្រះវិហារគេធ្វើបែបដូចព្រះវិហារអញ្ចឹងដូចព្រះវិហារនៅវត្តណាទម្រង់កសាងស្តៀងព្រះវិហារមានខាងក្រៅមានខាងក្នុង តាមបងអូនយើងទៅថតកន្លែងផ្សេងទៀត តោះយើងទៅកន្លែងផ្សេងទៀត យើងឡើងទៅប្រាសាទនៅផ្ទាល់មកឃើញ អត់ទេយើងអត់ឡើងទេយើងថតតែប៉ុណ្ណឹងបានទេយើងចុះទៅវិញ ចុះទៅវិញតោ បាទ ចឹងអានេះខ្ញុំពួកខ្ញុំចុះទៅវិញចុះទៅខាងក្រោមវិញ គេចុះតាមផ្លូវណា យើងចុះមកដល់ខាងក្រោមវិញហើយហើយអឺឃើញថានេះទស្សនភាពនៅក្នុងវត្តភ្នំរៀបគឺបែបហ្នឹងមានខាងប្រាសាទមានខាងគេធ្វើបែបជាផ្សិតធំធំហើយលក់កសែងលក់អីនេះស្អាតណាស់នេះកសែងនេះស្អាតណាស់មានមួកមានអីគេលក់អីចឹងណាបងប្អូនមានកន្លែងចិញ្ចឹមត្រីមួយទៀតណានៅខាងនោះចិញ្ចឹមត្រីនៅខាងនោះមួយទៀតតោះ ទៅណា កាមេរ៉ាមែនញ៉ាំដែរ អត់ទេ អូយ៉ាខកហើយ អូនញ៉ាំ បាទអញ្ចឹងអឺវីដេអូរបស់យើងឃើញថាចាប់ត្រឹមប៉ុណ្ណឹងហើយយើងថតពីលើពីក្រោមអស់ហើយហើយចាំជួបគ្នានៅក្នុងវីដេអូក្រោយៗទៀតអញ្ចឹងគោរពជម្រាបលាបងប្អូនអរគ្នាសម្រាប់ការទស្សនាវីដេអូនេះបាទបងប្អូនចង់មកលេងនៅនេះគឺវត្តភ្នំរៀបនៅជើងភ្នំបាសិទ្ធបងប្អូនមកឃើញខ្លោងទ្វារកំពូល3ធំធំដាក់ថាវត្តភ្នំរៀបបងប្អូនចូលមកគឺបងប្អូនអាចចូលមកលេងនៅនេះបានហើយបាទសូមជម្រាបលាទាំងអស់គ្នាបងប្អូន bye bye.